បាទសួស្តីបងប្អូនអរគ្នាស្វាគមន៍ថ្មីមកកាន់ Channel សមាគម YouTube កម្ពុជា Channel សមាគមកម្ពុជាធ្វើឡើងដើម្បីបង្រៀន YouTube តាមប្រព័ន្ធអនឡាញបងប្អូនគ្នាអាចចូលទៅកាន់ Channel សមាគមកម្ពុជាបានដើម្បី click subscribe ចុច notification ដើម្បីទទួលបានមេរៀនថ្មីៗពាក់ព័ន្ធនឹង YouTube ដែលបងប្អូនគ្នាចូលទៅកាន់ playlist របស់ Channel សមាគមកម្ពុជានឹងឃើញពាក់ព័ន្ធនឹង playlist ពាក់ព័ន្ធនឹងការបង្រៀន YouTube តែម្ដងអញ្ចឹង complete គ្រប់គ្រងទាំងអស់គ្នាបាទថ្ងៃនេះយើងមានការ promote channel ច្រើនមែនទែនវ៉ាវមួយខ្សែតែម្ដងបាទ channel ទី1គឺជា channel របស់សេវាកម្ម promote YouTube បាទគឺជាកូន channel របស់ channel សមាគមកម្ពុជាដែលធ្វើឡើងដើម្បីជួយបងប្អូនគ្នាក្នុងការរក subscribe ដូចជាជួយបំពេញ subscribe បងប្អូនអរគ្នាបាទអញ្ចឹងបងប្អូនកុំភ្លេចចូលទៅកាន់ channel សមាគម YouTube កម្ពុជាដូចជា channel សេវាកម្ម promote YouTube ដើម្បីទទួលបាន subscribe ពីខ្ញុំបាទផ្ទាល់តែម្ដងបាទអញ្ចឹងបងប្អូនទាំងអស់គ្នានឹងទទួលបានប្រយោជន៍ច្រើនមែនទែននៅពេលដែលបងប្អូន subscribe នៅ channel សេវាកម្ម promote YouTube គឺបងប្អូននឹងទទួលបានវីដេអូថ្មីពាក់ព័ន្ធនឹងការ promote channel តែម្ដងចាប់ពីថ្ងៃនេះឡើងគឺរាល់វីដេអូ promote ទាំងអស់នឹងទទួលបានផុសនៅកាន់ channel សេវា promote YouTube បងប្អូននឹងទទួលបាន subscribe ទាំងអស់គ្នាតែម្ដងណាជួយខ្ញុំមានថាធ្វើ channel ដើម្បីជួយបងប្អូនអរគ្នាបាទ channel បន្ទាប់គឺឈ្មោះថា Fishing Skill Builder បាទ Fishing Skill Builder គឺជា channel មួយដែលធ្វើអំពី primitive ដែលបងប្អូនអរគ្នាឃើញ thumbnail គឺស្អាតមែនតើបងប្អូនអរគ្នាការធ្វើ thumbnail តាក់ទាញបាទប៉ុន្តែ thumbnail ខ្លះក៏មិនតាក់ទាញដែរបងប្អូនឃើញថ្ងៃនេះគឺតាក់ទាញណាអូខេគាត់និយាយទៅគាត់ស្ទើរការ design តិចដោយសារគាត់ប្រើប្រាស់ដោយទូរស័ព្ទណាអូខេ Fishing Skill Builder គឺជា channel ធ្វើ primitive ដែលបងប្អូនឃើញវីដេអូគាត់នេះដោយសារគាត់អត់ទាន់ចេះធ្វើការកាត់តជាមួយនឹង thumbnail អញ្ចឹងទោះបីជាវីដេអូល្អយ៉ាងណាបើសិនជា thumbnail មិនសូវតាក់ទាញក៏មិនសូវមានមនុស្សមើលដែរបងប្អូនឃើញទេចាក់គោកាចាក់អីហ្នឹងចាប់ត្រីបើទៅគេធ្វើត្រីឲ្យច្រើននោះគឺមានអ្នកមើលហើយអូខេប៉ុន្តែយើងកុំពលឹះច្រើនប៉ុន្តែដោយសារគាត់អត់មានបទពិសោធន៍ក្នុងការ design អញ្ចឹងក៏ធ្វើឲ្យ channel គាត់ពិបាកក្នុងការលូតលាស់ទៅមុខទៀតបាទដោយសារហើយមួយទៀតគឺវីដេអូរបស់គាត់ហ្នឹងគឺមិននេះទេដោយសារគាត់កាំងតាមនេះកាំងតាម4ខែ ago អញ្ចឹងទើបតែចាប់ផ្ដើមឡើងវិញអញ្ចឹងដោយសារវាកាំងអញ្ចឹងហើយដែលធ្វើឲ្យ channel ធ្លាក់ rank បាទដោយសារយើងអត់សូវធ្វើមួយវាបាទអូខេបងប្រុសបន្តទៀតណាដោយសារឥឡូវនេះទៅផ្ដើមធ្វើហើយជឿចាប់ផ្ដើម rank តិចហើយបាទហើយការរៀបចំ playlist របស់គាត់អត់ទាន់មាន playlist ទេអញ្ចឹងបងអាចបង្កើតជាមួយនឹង primitive ជាមួយនឹង blog បន្តិចតួចមកបើ2 playlist ដល់មើលវីដេអូនេះអាចមាន2 playlist បាទយើងបែងចែកវីដេអូគ្នាណាបាទចំពោះ about គាត់អត់មានទេអត់មាន about គឺនៅខ្វះខាតត្រង់ចំណុច about អូខេហើយនៅកន្លែង link នេះអត់ទាន់មានទេដោយយើងធ្វើអញ្ចឹងគឺធ្វើឲ្យខាតណាខាតមានថ្មីខាតlink Facebook ទៅកាន់ page ឬក៏ about នេះគឺយើងអត់ដឹងទេថានិយាយពីអីអញ្ចឹងបងប្រុសនៅខ្វះខាតច្រើនការរៀបចំ channel បាទអញ្ចឹងបងប្អូនកុំភ្លេចចូលទៅកាន់ channel Fishing Skill Builder ដើម្បីទទួលបាន subscribe ពីម្ចាស់ channel បន្តតែម្ដងបាទបន្តមកទៀតគឺ channel ឈ្មោះថាអូនហួត official បាទអូនហួត official គឺជា channel ដែលធ្វើអំពីការបរៀនគេហៅថាអប់រំផ្លូវចិត្តមនុស្សគ្រប់រូបអញ្ចឹងបងប្អូនកុំភ្លេចចូលទៅកាន់ channel លោកពូដើម្បីទទួលបាន subscribe ពីលោកពូផ្ទាល់តែម្ដងបាទណាគឺវីដេអូគាត់ធ្វើពីការអប់រំផ្លូវចិត្តបងប្អូនគ្នាបើថាអប់រំផ្លូវអារម្មណ៍ណាបាទគឺជាការអត្ថបទអប់រំបាទច្រើននេះខ្ញុំស្ដាប់ណាបាទស្ដាប់ទៅល្អជក់ចិត្តចេះតាមដានរហូតទៅភាកបាទហើយមួយថ្ងៃនេះអត់តន់រវល់ពេកអញ្ចឹងល្អសម្រាប់បងប្អូនគ្នាណាគឺការអប់រំផ្លូវចិត្តយើងគឺបន្ទន់ហៅថាកើត stress អីយើងអាចស្ដាប់ទៅយូរទៅវាសួរវាបន្ធូរអារម្មណ៍មួយយ៉ាងដែរបាទយើងដឹងចំណេះដឹងច្រើនចំណេះទៅបាទកុំភ្លេចចូលទៅកាន់ channel លោកពូណាដើម្បីទទួលបាន subscribe ពីលោកពូផ្ទាល់តែម្ដងបាទ channel បន្ទាប់គឺឈ្មោះថា TGL Gaming បាទ TGL Gaming គឺជា channel ដែលធ្វើពី game អញ្ចឹងបងប្អូនកុំភ្លេចចូលទៅកាន់ channel គាត់ដើម្បីទទួលបាន subscribe ពីម្ចាស់ channel ផ្ទាល់តែម្ដងហើយឥឡូវនេះការបែងចែក playlist គឺចាប់ផ្ដើមបំបែកហើយអូខេចាប់ផ្ដើមធ្វើបានបាទ about ជាមួយនឹង home ឥឡូវនេះចាប់ផ្ដើមរៀបចំបានស្អាតជាងមុនបាទអូ
เคណាព្យាយាមបន្តទៀតជាមួយនឹងការរៀបចំ channel ជាមួយនឹងព្យាយាមផុសវីដេអូឲ្យបានច្រើនណាដើម្បីឲ្យមាន keyword ជាមួយនឹងចំណងជើងឲ្យបានច្រើនទៅគេ search ប៉ះទៅ subscribe យើងឡើងលឿនបាទអូខេតោះឥឡូវយើងទៅកាន់ channel ផ្សេងទៀតកុំភ្លេចណាកុំភ្លេចចូលទៅកាន់ channel TGL Gaming ទទួលបាន subscribe ពីកប់ផ្ទាល់ហើយ channel បន្តទៀតគឺឈ្មោះថា Dina Melody បាទ Dina Melody ស្ដាប់ទៅគឺដឹងហើយណា Melody គឺពាក់ព័ន្ធនឹងភ្លេងអញ្ចឹងលោកគ្រូគឺជាអ្នកនិពន្ធភ្លេងឬក៏នឹងបរៀនអកកណ្ដងបងប្អូនណាគឺបងប្អូននេះចូលទៅកាន់ channel គាត់ទៅគឺអាចច្រៀងលេងកម្សាន្តបានអូខេលោកគ្រូមិនទាន់បានបង្កើតពាក់ព័ន្ធបទប្រុសបទស្រីជាមួយបទឆ្លើយឆ្លងទេទីទៀតគាត់នឹងរៀបចំដើម្បីទទួលស្វាគមន៍ភ្ជុំបិណ្ឌខាងមុខណាបាទលោកគ្រូធ្វើឲ្យលឿនដើម្បីបងប្អូនយើងគាត់ចូលមកច្រៀងលេងកម្សាន្តនៅថ្ងៃភ្ជុំបិណ្ឌបាទភ្លេងសតបងប្អូនណាការ៉ាអូខេភ្លេងសតឲ្យលោកគ្រូលេងអកកណ្ដងទេបងប្អូនស្ដាប់ទៅចាក់ទៅដូចជាយើងកំពុងតែជួអកកណ្ដងមួយនៅក្នុងផ្ទះយើងអញ្ចឹងណាបាទហើយទីទៀតលោកគ្រូខ្ញុំឲ្យលោកគ្រូហ្នឹងគាត់បង្កើត playlist ដើម្បីបងប្អូននេះទុកច្រៀងនៅថ្ងៃភ្ជុំបិណ្ឌខាងមុខបាទគ្រប់ត្រូលទាំងអស់គ្នាណាលោកគ្រូបាន 1K ហើយបាទប្រម៉ូទថ្ងៃមុនបាន 1K ហើយបងប្អូនយើងជួយបានច្រើនឥឡូវជួយថែមទៀតលោកគ្រូចង់បានភាពចែករំលែកនេះបទចម្រៀងរបស់គាត់ឲ្យបងប្អូនឃើញនឹងច្រៀងលេងកម្សាន្តនៅបនភ្ជុំបិណ្ឌខាងមុខបាទលោកគ្រូសំណូមពរឲ្យចែករំលែកបន្ថែមទៀតដើម្បីបងប្អូនយើងគាត់ច្រៀងលេងកម្សាន្តបើកុំភ្លេចណាបងប្អូននេះចូលទៅកាន់ channel លោកគ្រូ Dina Melody ដើម្បីទទួលបាន subscribe ពីលោកគ្រូផ្ទាល់បាទ channel បន្ទាប់គឺឈ្មោះថា Visna New Marker បាទ Visna New Marker គឺជា channel មួយដែលធ្វើពីការបង្រៀនភាសាអង់គ្លេសបងប្អូនដែលមិនចេះភាសាអង់គ្លេសអាចរៀនជាមួយគាត់បានគឺមាន Unit 1 2 3ពីថ្នាក់កម្រិតទាបកម្រិតខ្ពស់អញ្ចឹងណាបងប្អូននេះទូបានបទពិសោធន៍ជាមួយនឹងការរៀនភាសាអង់គ្លេសជាមួយលោកគ្រូផ្ទាល់តែម្ដងបាទអូខេអញ្ចឹង complete ចូលទៅកាន់ channel Visna New Marker ដើម្បីទទួលបាន subscribe ពីលោកគ្រូផ្ទាល់បាទជាមួយនឹងការរៀបចំ channel របស់គាត់គឺរៀបចំបានស្អាតហើយជាមួយនឹងកន្លែងនេះគាត់នៅស្ទើខាងលើបន្តិចដោយសារគាត់បានរៀបរាប់ជាមួយនឹងការ channel គាត់ធ្វើពីអីបរៀនពីអីអញ្ចឹងណាអូខេប៉ុន្តែអានេះគឺ home នេះក៏អូខេបាទហើយ about អូខេគ្រាន់តែនៅខ្វះខាងលើបន្តិចទេបាទ complete ចូលទៅកាន់ channel លោកគ្រូ Visna New Marker ដើម្បីទទួលបាន subscribe ពីលោកគ្រូផ្ទាល់បាទ channel បន្តគឺឈ្មោះថា Yuvadat បាទ channel Yuvadat គឺជា channel មួយធ្វើពី vlog អីឥឡូវនេះចេះញ៉ាំអាហារទៀតណូណែវីដេអូលឿនលយណាបងកាត់បានល្អណាតាមទូរស័ព្ទដៃបងប្អូនគ្នាបងប្រុសកាត់តាមទូរស័ព្ទដៃប៉ុណ្ណឹងគឺអូខេហើយខ្ញុំសរសើរមែនតើណាសរសើរអ្នកដែលកាត់ទូរស័ព្ទដៃថតកាត់តតាមទូរស័ព្ទដៃខ្ញុំសរសើរមែនតើដែលជំនាញទូរស័ព្ទដៃខ្ញុំប្រើកុំព្យូទ័រសតហើយណាមួយគឺពិបាកចំណាយពេលបើសិនជាយើងចេះស្ទាត់ទៅលឿនទេប៉ុន្តែយើងពិបាកពេលយើងអត់ចង់ទៅរៀនពិបាករៀនដែរខ្ញុំអញ្ចឹងបងប្អូននេះព្យាយាមរៀនណាកុំទូរស័ព្ទដៃក៏អាចធ្វើបានតែបងប្រុសគាត់កាត់តែទូរស័ព្ទដៃទេអាចធ្វើបានបាទ complete ចូលទៅកាន់ channel Yuvadat ហើយ complete បងប្អូននេះ channel គាត់ទៅលក់កាបូបលក់អីខ្សែក្រវ៉ាត់ចង់ទិញដុំលក់រាយមួយទៀតបងប្រុសបើសិនជាអាចមើលនៅក្នុង channel នេះឃើញបងប្រុសចូលដាក់កន្លែងនេះកន្លែង about ហ្នឹងបងប្រុសដាក់ channel ឲ្យបងពាក់ព័ន្ធនឹង blogger អញ្ចឹងមក blog ហើយសូមដាក់លេខទូរស័ព្ទណាលេខទូរស័ព្ទបងមួយខ្សែពីរខ្សែមកដើម្បីបងប្អូនយើងគាត់តាក់ទងក្នុងការទិញតំណែងទូរស័ព្ទសំទោសកាបូបនិងខ្សែក្រវ៉ាត់បងណាអូខេដាក់ទូរស័ព្ទបានកន្លែងហ្នឹងដាក់លេខទូរស័ព្ទបានអត់ខុសគោលការណ៍ទេបងអត់ខុសគោលការណ៍ទេដាក់បានថាតំណែងតំណងខ្ញុំតាមរយៈទូរស័ព្ទចេះមកចេះពេញមកតែកុំដាក់ថាតំណែងតំណងទិញណាតំណែងតំណងតាក់ទងបងផ្ទាល់តាមរយៈទូរស័ព្ទនេះអញ្ចឹងបងប្អូនយើងក៏នឹងតាក់ទងបងដើម្បីទទួលទិញនៅខ្សែក្រវ៉ាត់ទិញចូលសំទោសភ្ជុំបិណ្ឌខាងមុខឯងកុំភ្លេចដូរខ្សែក្រវ៉ាត់ដូរកាបូបលុយដើម្បីហុងស៊ុយល្អណាបាទតាក់ទងបងប្រុសណា25ខែក្រុងផ្ញើតាមឡានក្រុងទៅកន្លែងបេនឡានយកខ្លួនឯងបាទអូខេចេញលើខ្លួនឯងផងបាទតែតម្លៃធូរថ្លៃទេបងប្អូននេះទិញតាមរយៈការប្រម៉ូទនេះខ្ញុំថាខ្ញុំមកតាមការប្រម៉ូទរបស់ channel សមាគមកម្ពុជាសូមទិញនេះមួយនេះពីរអញ្ចឹងបងប្អូនទទួលបានការចុះតម្លៃហើយកុំភ្លេចតាក់ទងគាត់ដើម្បីទទួលបាន subscribe ផងទទួលបានការធ្វើចំនួនថ្មីផងបាទអរគុណបាទ channel បន្ទាប់គឺឈ្មោះថា Sam Official Blog បាទ Sam Official Blog គឺជា channel មួយដែលធ្វើពីចម្រៀង Creative Commons ដែលបងប្អូនទទួលបានបទពិសោធន៍ពាក់ព័ន្ធនឹង Creative Commons ហើយ relax ជាមួយនឹងចម្រៀងទៀតបងប្អូនណា complete download វីដេអូគាត់យកទៅប្រើប្រាស់ជាមួយចម្រៀងយកចម្រៀងដើម្បីដាក់ជាមួយវីដេអូបងប្អូនគ្នាដោយមិនមាន copyright ទេតែខ្ញុំ
ប្រាប់មួយពាក់ព័ន្ធនឹងការយកវីដេអូគាត់ដូចជាយកចម្រៀងគាត់ទៅដាក់ complete copy កន្លែងនេះ license ណាបងប្អូននេះគាត់ទៅសេដាក់កន្លែងនេះឲ្យបងប្អូនតែម្ដងនេះ copy ទាំងអស់នេះយកទៅដាក់ក្នុង channel បងប្អូននេះគឺមិនមានការជាប់ copyright ទេហើយ creative comment ទៀតឥឡូវវិញមានថាភ្លេងនេះអាចយកទៅផុសឡើងវិញបានអរគុណ complete ចូលទៅកាន់ channel Sam Official Blog ដើម្បីទទួលបាន subscribe ពីម្ចាស់ channel ផ្ទាល់តែម្ដងហើយ channel បន្តគឺឈ្មោះថា Ni Sivin Official បាទ Ni Sivin Official គឺជា channel មួយដែលធ្វើពី vlog ជាមួយនឹងចម្រៀងដែរឥឡូវនេះគឺមានការដាក់ចម្រៀងមករួមជាមួយគ្នាដែលមានការលេង game កំសាន្តផងមានចម្រៀងផងសួរថា approve អត់បាទ approve ណាប៉ុន្តែនៅខ្វះចំនួនមួយចំនួនដែលនឹងធ្វើការដកនៅពេលដែលវីដេអូគាត់បានច្រើនគាត់ធ្វើការដកបទចម្រៀងមួយចំនួនថែមទៀតបាទដោយសារពីមុនគាត់អត់ដឹងថាធ្វើ YouTube ទៅធ្វើម៉េចមានគ្រប់គោលការណ៍ធ្វើម៉េចទៅបានខុសមិនខុសគោលការណ៍ធ្វើម៉េចទៅ approve អញ្ចឹងគាត់បានថាធ្វើតែអត់ដឹងYouTube ចាឥឡូវចាប់ផ្ដើមដឹងខ្លះឥឡូវចាប់ផ្ដើមធ្វើតិចមកអូខេអានេះ clip នេះបងប្អូនអាច download ទៅដាក់ channel បងប្អូននេះបានពាក់ព័ន្ធនឹងលេខ will toy will ចោះចឹងបាទនេះឃើញទេដាក់ចឹងមកបាទយើងភ្ជាប់មកតែមកអញ្ចឹងបងប្អូននេះអាចទទួលបាន subscribe ពីម្ចាស់ channel ផ្ទាល់ណាហើយអានេះគឺអូខេបាទនេះ creative comment ដែរអញ្ចឹងឥឡូវចាប់ផ្ដើមរៀនចេះធ្វើ creative comment អញ្ចឹងអាចក៏បានណាពេលខ្លះកន្លែងខ្លះគឺបែក copy មកច្រើនពេកក៏បានតែយើងអត់ចេះ copy ទាំងដល់ក៏ល្អដែរអូខេបាទយើងមកកាត់តថ្មីយកទៅភ្លេងណាយកអានេះវីដេអូរបស់យើងនេះយកពីកន្លែងផ្សេងគ្នាណាកុំយកមកគេទាំងដល់មកដាក់អញ្ចឹងអត់ approve ទេតោះនេះយកភ្លេងគេមកដាក់កាត់តឆ្នៃជាមួយរូបភាពយើងអូខេថតទេសភាពចោល1ម៉ោងមកយើងយកភ្លេងមកដាក់1ម៉ោងដែរមកគឺអូខេបាទ approve ណាប៉ុន្តែកាលណាយកមកគេទាំងដល់មកអញ្ចឹងវាមានហានិភ័យអត់ approve ក្នុងដែរអញ្ចឹងបញ្ជាក់មកវិញណាបញ្ជាក់ឡើងវិញម្ដងទៀតសម្រាប់បងប្អូននេះអាចយកភ្លេងមកប្រើប្រាស់បានប៉ុន្តែកុំយករូបភាពទាំងដល់នេះមកដាក់យើងថតទេសភាពឬថតស្អីមួយថតមេឃថតផ្កាយមកថតទឹកភ្លៀងមកក៏បានដែរនេះជា original វីដេអូហើយយើងយកមកដាក់ភ្លេងមកគាត់គឺអត់អីទេបាទ channel បន្តគឺឈ្មោះថា Music Karaoke បាទហើយយ៉ាងថ្ងៃហ្នឹងបាន2 Karaoke ណោះបងប្អូននេះកុំភ្លេចចូលទៅកាន់ channel Music Karaoke ដើម្បីទទួលបាន subscribe ពីម្ចាស់ channel ហើយបើការរៀបចំប្រកួតចំពោះ home គឺគាត់នៅខ្វះ trailer អត់អីទេហើយ playlist គឺបែងចែកអស់ចាំមើលបាទនៅនិយាយទៅគឺដូចលោកគ្រូភ្លេងដែរគឺអត់មានបទប្រុសបទស្រីអញ្ចឹងពិបាកច្រៀងដូចខ្ញុំប្រុសចង់បទរហូតប្រុសនឹងដើររោមអីអង្គុយចុចរោនាំឃើញបាទអូខេជាមួយ about អូខេប៉ុណ្ណឹងបាននិយាយខ្មែរភាសាខ្មែរក៏បានដែរអត់អីទេបាទបងប្អូនកុំភ្លេចចូលទៅកាន់ channel Music Karaoke ដើម្បីទទួលបាន subscribe ពីម្ចាស់ channel ផ្ទាល់បាទ channel បន្តឈ្មោះថា Pira បង Pira គឺពី channel ពាក់ព័ន្ធនឹង vlog ជាមួយនឹងការលេង game កំសាន្តចឹងបងប្អូនកុំភ្លេចចូលទៅកាន់ channel Pira ដើម្បីទទួលបាន subscribe ពីម្ចាស់ channel បងប្រុសនឹងទទួលសង subscribe បងប្អូននេះទៅវិញណាអូខេនេះកន្លែងនេះពាក់ព័ន្ធនឹង vlog cooking នេះគឺយើងដាក់កន្លែង about ហ្នឹងណា YouTube ធ្វើការត្រួតពិនិត្យមើលកន្លែងហ្នឹងដែរដូចខ្ញុំអញ្ចឹងពេលខ្លះ review channel ខ្ញុំមើលកន្លែងហ្នឹងដែរថាតើ channel បងប្អូនធ្វើពីអីដែរបាទកុំភ្លេចចូលទៅកាន់ channel គាត់ដើម្បី subscribe ណាអាច subscribe channel ផ្សេងទៀតក៏បានដែរគឺគាត់នឹងទទួលបាន subscribe នេះព្រោះ channel គាត់ហៅថា channel check គេហៅថា feederអូខេបាទអញ្ចឹងកុំភ្លេចចូលទៅកាន់ channel Vira ដើម្បីទទួលបាន subscribe ពីម្ចាស់ channel ផ្ទាល់បាទបន្តទៀតពាក់ព័ន្ធនឹង HD ទូចបាទ HD ទូចគឺជា channel មួយដែលធ្វើពីម្ហូបចាឆ្ងាញ់ណាណែយ៉ាមាននេះការផាត់មុខទៀតអីចេះរៀនផាត់មុខទៀតណាបាទអញ្ចឹងកុំភ្លេចចូលទៅកាន់ channel HD ទូចដើម្បីទទួលបាន subscribe ពីម្ចាស់ channel ផ្ទាល់ផងហើយចេះនៅការធ្វើម្ហូបផងហើយការចេញចិញ្ចឹមទាទៀតនេះអូខេមានធ្វើម្ហូបមើលអីអញ្ចឹងបងប្អូនអាចចេះដាំស្លទៀតបាទកុំភ្លេចចូលទៅកាន់ channel HD ទូចដើម្បីទទួលបាន subscribe ពីម្ចាស់ channel ផ្ទាល់បាទ channel បន្តឈ្មោះថាផាណាសុកបាទបងផាណាបាទគឺជា channel ទើបតែបង្កើតទេបងប្អូនគ្នាបាទសិនជាអាយុ channel វ៉ាវតាំងពី2013បាទឥឡូវបងប្រុសចាប់ផ្ដើមប្រឡូកក្នុងវិស័យ YouTube ជាមួយគេជាមួយឯងគិតថាបងប្អូននឹងព្យាយាមដើម្បីភាពជោគជ័យបាទបើទោះបីជា channel បងកើតតាំងពីឆ្នាំ2013មែន2013ខ្ញុំអត់តលេង YouTube ទេណាបាទខ្ញុំអត់តលេង YouTube ទេតែទោះបីជាលេងក៏ខូចអស់ដែរ
ហើយ YouTube ខ្ញុំបង្កើតចុងក្រោយគឺ2017មកដល់ឥឡូវនៅមាន2017បាទបងប្រុសតាំងពី2013មិនធម្មតាទេប៉ុន្តែដោយសារគាត់អត់មាននរណាដែលត្រូវសួរឬក៏គាត់អត់ដឹងថាធ្វើម៉េចឥឡូវនេះគាត់ខ្លាចជាសិស្សរបស់សមាគមកម្ពុជាសង្ឃឹមថាបងប្រុសនឹងព្យាយាមហាត់រៀនជាមួយនឹងការធ្វើវីដេអូអមជាមួយនឹងមេរៀនដើម្បីធ្វើទៅអាប់ជោគជ័យតែម្ដងបាទអរគុណច្រើនបងប្អូននេះកុំភ្លេចចូលទៅកាន់ channel បងផាណាសុកដើម្បីទទួលបាន subscribe ពីបងប្រុសផ្ទាល់តែម្ដងបាទ channel ផ្ទាល់គឺពាក់ព័ន្ធនឹង channel គៀនណា KH បាទគៀនណា KH គឺជា channel មួយដែលធ្វើពីពាក់ព័ន្ធនឹង vlog ដែរពាក់ព័ន្ធនឹងក្មេងសិស្សសាលានៅរៀនបែបសកម្មភាពនៅប្រទេសជប៉ុនបាទសិក្សាភាសាជប៉ុនណាបាទបងប្រុសគឺជានេះ channel នៅក្រៅប្រទេសបងប្អូនណាបាទឆ្នៃប្រទេសអញ្ចឹងបងប្អូនទទួលបានគាត់នៅក្រៅប្រទេសតែម្ដងណាអូខេកុំភ្លេចចូលទៅកាន់ channel គៀនណា KH បាទនៅប្រទេសជប៉ុនណាបងប្អូននេះគឺជាសិស្សរបស់ខ្ញុំនៅប្រទេសជប៉ុនអញ្ចឹងអត់អីទេសិស្សខ្ញុំគឺគាត់នឹងស្វាគមន៍បងប្អូនគ្នាក្នុងការសង subscribe បងប្អូនគ្នាវិញជួយគ្នាដើម្បីភាពជោគជ័យរបស់គ្នាណាបាទអូខេបាទ channel បន្ទាប់គឺឈ្មោះថារតនាបាទរតនាគឺជា channel មួយដែលធ្វើពី vlog ដែរនេះការញ៉ាំអាហារបែប vlog ណាបាទហើយសង្ឃឹមថាបងប្អូននេះគ្រប់គ្រងគាត់ដើម្បីថាលើកទឹកចិត្តក៏ដូចជាទទួលបាន subscribe ពីម្ចាស់ channel ផ្ទាល់ម្ដងបាទ Pro រតនាណាបងប្អូននេះទទួលបាន subscribe កុំភ្លេចចូលទៅកាន់ channel ទាំងអស់មើលពី2នាទី3នាទីចាំ click like comment ហើយ subscribe ចុងក្រោយគេបាទ channel បន្តគឺឈ្មោះថា Pro ឋាន BN ក្រេ2ក្រេ1ដាក់លេខ1អានលេខ2បាទកុំភ្លេចចូលទៅកាន់ channel របស់គាត់ដើម្បីទទួលបាន subscribe ពីម្ចាស់ channel ហើយសង្ឃឹមថា Pro នឹងចេះរៀបចំខាងមុខបន្តិចដាក់ trailer ដាក់ popular ដាក់អីចឹងមកណាអូខេហើយ playlist បាទ playlist អូខេបំបែក playlist ពាក់ព័ន្ធនឹង game ផងព្រោះយើងមាន game ណាអូខេបាទមាន game មានអីចេះអញ្ចឹងយើងបំបែក game មែន game អីស្មាត់តែ game ហ្មងអានេះ game តែនេះអូខេត្រូវមាន game ត្រូវមាន play game ដែរណាអូខេ about នេះត្រូវដាក់ពាក់ព័ន្ធនឹង channel យើងនិយាយពី game និយាយពីអីចឹងមកណាអូខេបងប្អូននៅទីទទួលបានពីម្ចាស់ channel ផ្ទាល់ណាកុំភ្លេចគាំទ្រទាំងអស់គ្នា channel បន្តឈ្មោះថា Protein Studio គឺជា channel មួយដែលធ្វើពីមិន play ណាអូខេការបរៀននិង blog បាទហើយស្មើទៅជាមួយយ៉ាងទៅមិញ studio អូខេល្អសម្រាប់ការចែកចាយចែករំលែកអូអរគុណច្រើននេះឃើញផាច់មិញរំលងបាទ channel សមាគម YouTube កម្ពុជាអរគុណណា Pro ដែលគ្រប់គ្រងនៅ channel សមាគមកម្ពុជាដាក់កន្លែង feeder បាទកុំភ្លេចបងប្អូននេះទទួលបាន subscribe ពីម្ចាស់ channel ផ្ទាល់ណារៀនកាត់តជាមួយនឹង Master នេះខ្ញុំចេះស្គាល់ទៅនេះ Master របៀបកាត់ background ពណ៌បៃតងរបៀបធ្វើអីអូខេបងប្អូនដែលមិនទាន់ចេះកាត់តតាមទូរស័ព្ទអាចចូលទៅកាន់ channel គាត់បានដើម្បីរៀននៅ Master នេះកាត់តទេគេនេះយ៉ាលុយបើគេណាអូខេបងប្អូនកុំភ្លេចចូលទៅកាន់ channel Protein Studio ដើម្បីទទួលបាន subscribe ពីម្ចាស់ channel ផ្ទាល់អូខេ channel ចុងក្រោយគឺឈ្មោះថា Vanik Gaming បាទ Vanik Gaming គឺពី channel ធ្វើពី game ប៉ុន្តែការរៀបចំនៅ home នៅ stir ណានៅ trailer នៅ channel section នៅ popular ធ្វើឲ្យស្អាតតិចទៅគេចូលមកស្អាតហ្មងចូលមកក៏ប្លែកភ្នែកហ្មងណាអូខេកន្លែងហ្នឹងគឺយើងត្រូវមាន playlist ណាឥឡូវ playlist បាន2ហើយអញ្ចឹងយើងធ្វើបានហើយកន្លែង channel section នេះយើងអាចធ្វើដាក់ channel popular ជាមួយនឹង channel section បានហើយ trailer ទៀតអូខេហើយ about នៅខ្វះអញ្ចឹងសូមរៀបរាប់បន្ថែមពាក់ព័ន្ធ about អូខេបងប្អូននេះកុំភ្លេចចូលទៅកាន់ channel ទាំងអស់ដើម្បីទទួលបាន subscribe ពីម្ចាស់ channel ទាំងអស់ណាជួយ share ម្នាក់មួយចំពោះម្ចាស់ channel ទាំងអស់ដែលបានទទួលការ promote ដើម្បីឲ្យបងប្អូនយើងគាត់ឃើញហើយគាត់ចូលមក subscribe ទាំងអស់គ្នាជួយមកគាត់ចូលមក sub យើងទៅសងគាត់ទៅវិញទាំងអស់គ្នាណាជួយមកទាំងអស់គ្នាដើម្បីភាពជោគជ័យទាំងអស់គ្នាបាទអរគុណបាយបាយ